នេះជាកម្មវិធីផ្សាយប្រចាំថ្ងៃសុក្រ13រោចខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី2ខែសីហាឆ្នាំ2024គណៈកម្មការសាងសង់មហាបោជនីយដ្ឋានទី5ឋានព្រំដែលមានព្រះពុទ្ធរូបទ្រង់ផ្ទុំបដោយ18ម៉ែត្រសូមធ្វើសេចក្តីអំពាវនាវចំពោះមហាពុទ្ធសាសនិកជនរួមជាតិញាតិព្រះធម៌នៅទាំងក្នុងនិងក្រៅព្រះរាជាណាចក្រកម្ពុជាសូមមេត្តាចូលរួមកសាងជាបន្តដូចខាងក្រោមនេះ1ចូលកសាងព្រះពុទ្ធរូបមួយឈ្មោះ$150នៅខ្វះចំនួន47ប្រដៀមនឹងឈ្មោះទៀត2រតនបល្ល័ង្គមួយឈ្មោះ$300នៅខ្វះចំនួន18ប្រដៀមនឹងឈ្មោះទៀត3របងវត្តនៅផ្នែកខាងកើតមួយប្លង់$1,000នៅខ្វះចំនួន101ប្លង់ទៀត4សសរឋានព្រំដែលតម្កល់ព្រះពុទ្ធទ្រង់ផ្ទុំនេះមួយដើម$1,500នៅខ្វះចំនួន32ដើមនិងទី5រូបចម្លាក់ព្រំមុខ4នៅខ្វះចំនួន32រូបឯរូបទី1និង1ថ្លៃ$1,200បើញោមញាតិព្រះធម៌ស្ដាប់ហើយមានការចាប់អារម្មណ៍តែខ្វះធនធាននោះគណៈកម្មការសាងសង់ក៏បើកទូលាយប្រគេនជូនឲ្យពុទ្ធបរិស័ទអាចចូលរួមចូលតាមសទ្ធាធនធានពុំមានកំណត់ឡើយកឋិនទានមហាសាមគ្គីខួបឆ្នាំទី17នាឆ្នាំនេះក្នុងពុទ្ធមណ្ឌលវត្តត្រពាំងឈូកសសរ108នឹងនៅតែប្រព្រឹត្តធ្វើនៅថ្ងៃ100ដូចបណ្ដាឆ្នាំមុនដល់ដែរឆ្នាំនេះថ្ងៃ100គឺស្ថិតនៅក្នុងថ្ងៃសុក្រ100ខែអាសត់ឆ្នាំរោងពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី18ខែតុលាឆ្នាំ2024ធ្វើតែមួយព្រឹកដូចឆ្នាំមុនដែរបើញោមញាតិព្រះធម៌មានសទ្ធាជ្រះថ្លាចង់ចូលរួមធ្វើជាម្ចាស់អង្គធនធាននោះគ្រាន់តែសរសេរឈ្មោះនិងអាសយដ្ឋានផ្ញើមកតាមរយៈ Telegram ព្រះចៅអធិការវត្តត្រពាំងឈូកសសរ108តែប៉ុណ្ណោះរីឯប្រាក់សង្កត់ត្រៃពុំមានកំណត់ឡើយស្ដាប់ការផ្សាយតាមរយៈវិទ្យុជនពិការភ្នែករាជធានីភ្នំពេញពោធិ៍សាត់កំពង់ចាមតាមរយៈវិទ្យុ FM កម្រិត 94.7 MHz ចាប់ផ្ដើមពីម៉ោង 5:30 នាទីដល់ម៉ោង 6:00 ល្ងាចរៀងរាល់ថ្ងៃទស្សនានិងស្ដាប់នៅលើកញ្ចក់ទូរទស្សន៍ជាតិតតកក្នុងនាទីដំណឹងផ្សេងៗចាប់ពីម៉ោង 7:00 រសៀលតទៅរៀងរាល់ថ្ងៃក្រៅពីនោះពុទ្ធបរិស័ទក៏អាចទស្សនានិងស្ដាប់នៅលើបណ្ដាញព័ត៌មានសង្គម YouTube និង Facebook ដែលមានអាសយដ្ឋានជាអក្សរខ្មែរព្រះឧត្តមកិច្ច No One Day អាសយដ្ឋាន Telegram នោះគឺព្រះចៅអធិការវត្តត្រពាំងឈូកសសរ108ដំណាក់ដំណងសាកសួរព័ត៌មានពុស្ដាឬចូលបច្ច័យកសាងក៏ដូចជាចុះឈ្មោះធ្វើជាអង្គធនធានតាមរយៈខ្សែទូរស័ព្ទលេខ012 660និង550ឬ015 660និង550គណៈកម្មការសាងសង់និងគណៈកម្មការបុណ្យរងចាំទទួលស្វាគមន៍ពុទ្ធបរិស័ទគ្រប់ពេលវេលាសូមអរព្រះគុណនិងសូមអរគុណ
កម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនារៀបចំឡើងដោយព្រះឧត្តមកិច្ច노វណ្ណីឥន្ទសបញ្ញាតែងតែបានលើកយកនូវកម្រងផ្សាយសំឡេងព្រះត្រៃបិដកខ្មែរដែលមានការទទួលស្គាល់និងចុះបញ្ជីការជាផ្លូវការនៅក្រសួងធម្មការនិងសាសនាជាតិនៃព្រះរាជាណាចក្រកម្ពុជាយកមកចាក់ផ្សាយប្រកាសជូនសិក្ខាកាមកុលបុត្រដើម្បីសិក្សាព្រះសម្ដាប់និងស្ដាប់រយៈពេលជាង15ឆ្នាំកន្លងមកហើយព្រះបង្គំសូមក្រាបដបាសការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាទុកស្មើដោយជីវិតសពសពកាលសូមនមស្ការថ្វាយបង្គំនិងចម្រើនពរចំពោះមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតិព្រះធរជាអ្នកស្ដាប់នៅទូទាំងសកលលោកទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់ជាបន្តទៅទៀតនេះសូមអរាធនានិមន្តនឹងអញ្ជើញពុទ្ធបរិស័ទទាំងឡាយមកតាមដានសិក្សាព្រះសម្ដាប់និងស្ដាប់ក្នុងកម្មវិធីសិក្សានៅព្រះគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមដោយមានខ្លឹមសារទាំងស្រុងខាងក្រោមនេះក្តីត្រូវសេចក្តីវិធិចាក់សើប៉ះពាល់ក្តីត្រូវសេចក្តីវិធិនៃទិដ្ឋិប៉ះពាល់ក្តីឬប្រកបដោយសេចក្តីវិធិណាមួយឬក៏ត្រូវទុក្ខធម៌ណាមួយប៉ះពាល់នេះហៅថាការសឹកសួរខានបណ្ដាធម៌ទាំងនោះសេចក្តីទុក្ខតើដោយម្ដេចខានសេចក្តីមិនសប្បាយកាយសេចក្តីលំបាកកាយការទទួលរងមិនសប្បាយជាទុក្ខដែលកើតអំពីស្កាយសម្ផស្សអាការៈទទួលរងមិនសប្បាយជាទុក្ខដែលកើតអំពីកាយសម្ផស្សណានេះហៅថាទុក្ខខានបណ្ដាធម៌ទាំងនោះទោមនោះតើដោយម្ដេចខានសេចក្តីមិនសប្បាយចិត្តការលំបាកចិត្តការទទួលរងមិនសប្បាយជាទុក្ខដែលកើតអំពីមនោសម្ផស្សអាការៈទទួលរងមិនសប្បាយជាទុក្ខដែលកើតអំពីមនោសម្ផស្សណានេះហៅថាទោមនស្សខណ្ឌទំព័រលេខ88សតន្តបិដកខុទ្ទកនិកាយបដិសម្ភិទាមៈបឋមភាគបន្តធរទាំងនោះឧបាយាសៈពាក្យបញ្ចូលថ្មីសេចក្តីចង្អៀតចង្អល់បាទតើដូចម្ដេចខានសេចក្តីតានតឹងការទំគឹះភាពនៃសេចក្តីតានតឹងភាពនៃសេចក្តីទំគឹះណារបស់បុគ្គលដែលត្រូវសេចក្តីវិនិច្ឆ័យញាតប៉ះពាល់ក្តីត្រូវសេចក្តីវិនិច្ឆ័យភូកៈប៉ះពាល់ក្តីត្រូវសេចក្តីវិនិច្ឆ័យគឺរូបប៉ះពាល់ក្តីត្រូវសេចក្តីវិនិច្ឆ័យសិលប៉ះពាល់ក្តីត្រូវសេចក្តីវិនិច្ឆ័យនៃទិដ្ឋិប៉ះពាល់ក្តីឬប្រកបដោយសេចក្តីវិនិច្ឆ័យណាមួយឬក៏ត្រូវទុក្ខធរណាមួយប៉ះពាល់នេះហៅថាឧបាយាសៈខណ្ឌខ្សែរឿងទី82បណ្ដាធរទាំងនោះអបិយហេសំបយោគៈទុកពាក្យបញ្ចូលថ្មីការភពប្រសពដោយសត្វនិងសង្ខារទាំងឡាយមិនជាទីស្រឡាញ់ក៏ជាទុកបាត់តើដោយម្ដេចខណ្ឌបុគ្គលនោះក្នុងលោកនេះមានរូបសម្លេងក្លិនរសផោថាពៈណាមិនជាទីប្រាថ្នាមិនជាទីត្រេកអរមិនជាទីពេញចិត្តពំនោះសោតពួកជនណាជាអ្នកប្រាថ្នាសេចក្តីវិនិច្ឆ័យប្រាថ្នាអំពើមិនជាប្រយោជន៍ប្រាថ្នាសេចក្តីមិនសប្បាយប្រាថ្នាសេចក្តីមិនខ្សែងចាក់យោគៈដល់បុគ្គលនោះការជួបប្រទះការជួបជុំការភពប្រសពការច្រឡោកច្រឡំដោយអារម្មណ៍ទាំងនោះឬដោយបុគ្គលទាំងនោះឯណានេះហៅថាអបិយហេសំបយោគៈទុកខណ្ឌបណ្ដាធម៌ទាំងនោះបិយហេវិបយោគៈទុកពាក្យបញ្ចូលថ្មីការប្រត់ប្រាស់ចាក់សັດនឹងសង្ខារជាទីស្រឡាញ់
ក៏ជាទុកបាត់តាដោយម្ដេចខានតពលេខ89មហាវញ្ញាណកថាបុគ្គលនោះមានរូបសំឡេងក្លិនរសផោតថាពៈណាជាទីប្រាថ្នាជាទីត្រេកអរជាទីពេញចិត្តក្នុងលោកនេះពំនោះសោតពួកជនណាទោះជាមេដាក្ដីបីដាក្ដីបងប្អូនប្រុសក្ដីបងប្អូនស្រីក្ដីមិត្តក្ដីអាមាត្យក្ដីញាតិក្ដីសាលោហិតក្ដីជាអ្នកប្រាថ្នានៅសេចក្ដីចម្រើនប្រាថ្នានៅប្រយោជន៍ប្រាថ្នានៅសេចក្ដីសប្បាយប្រាថ្នានៅសេចក្ដីខ្សែមចាក់យោគៈដល់បុគ្គលនោះការមិនជួបប្រទះការមិនជួបជុំការមិនភពប្រសពការមិនបានមូលមិត្តដោយអារម្មណ៍ឬដោយពួកជនទាំងនោះឯណានេះលោកហៅថាបយេហិវិបយោគៈទុកខានបណ្ដាធម៌ទាំងនោះបុគ្គលប្រាថ្នារបស់ណាមិនបានការដែលគេប្រាថ្នារបស់នោះមិនបានលោកនាំមកនៅទុកតើដោយម្ដេចខានសត្វទាំងឡាយដែលមានជាតិជាធម្មតាតែមានសេចក្តីប្រាថ្នាកើតឡើងយ៉ាងនេះថាធ្វើដោយម្ដេចណោះសូមឲ្យយើងទាំងឡាយកុំមានជាតិជាធម្មតាឬថាជាតិមិនគប្បីមកដល់យើងទាំងឡាយដំណើរនោះពួកសត្វមិនគប្បីសម្រេចបានតាមប្រាថ្នាឡើយហេតុនេះឯងទើបឈ្មោះថាបុគ្គលប្រាថ្នារបស់ណាមិនបានការដែលគេប្រាថ្នារបស់នោះមិនបាននោះឯងនាំមកនៅទុកពួកសត្វមានជរាជាធម្មតាពេលពួកសត្វមានព្យាធិជាធម្មតាពួកសត្វមានមរណៈជាធម្មតាពួកសត្វមានសោកបរិទេវទុក្ខទោមនស្សោបាយាសៈជាធម្មតាតពលេខ90កុតសតន្ត13ដកខតកនិកាយបរិសម្ភិទាមៈបធម្មភិបិដកខ្មែរលេខ69តែមានសេចក្តីប្រាថ្នាកើតឡើងយ៉ាងនេះថាធ្វើដោយបរិញ្ញោសូមឲ្យជើងទាំងឡាយកុំមានសេចក្តីសោកខ្សឹកខ្សួលទុកទោមនោះការចង្អៀតចង្អល់ឬថាសេចក្តីសោកខ្សឹកខ្សួលទុកទោមនោះការចង្អៀតចង្អល់មិនក៏បីមកដល់យើងទាំងឡាយឡើយដំណើរនោះពួកសត្វមិនក៏បីសម្រេចបានតាមប្រាថ្នាឡើយនេះឯងឈ្មោះថាបុគ្គលប្រាថ្នារបស់ណាមិនបានការដែលគេប្រាថ្នារបស់នោះមិនបាននោះនាំមកនៅទុកខណ្ឌបណ្ដាធម៌ទាំងនោះបើដោយសេចក្តីបំព្រួយឧបាទានខណ្ឌទាំង5នាំមកនៅទុកតើដោយម្ដេចខណ្ឌរូបោបាទានខណ្ឌ1វេទនូបាទានខណ្ឌ1សញ្ញូបាទានខណ្ឌ1សង្ខារោបាទានខណ្ឌ1វិញ្ញាណោបាទានខណ្ឌ1ទាំងនេះឈ្មោះថាឧបាទានខណ្ឌទាំង5នាំមកនៅទុកដោយសេចក្តីបំព្រួយនេះលោកហៅថាទុក្ខអរិយសច្ចៈខណ្ឌសារៈទី83បណ្ដាអរិយសច្ចទាំងនោះទុក្ខសមុទយអរិយសច្ចតើដោយម្ដេចខណ្ឌតណ្ហាណាជាកិលេសជាតិនាំសត្វឲ្យកើតក្នុងភពថ្មីទៀតប្រកបដោយនន្ទិរិយត្រេកត្រអាក្នុងអារម្មណ៍នោះនោះគឺកាមតណ្ហា1ភវៈតណ្ហា1វិភវៈតណ្ហា1តណ្ហានោះឯងកើតកើតឡើងតើកើតឡើងក្នុងអារម្មណ៍ណាកាលនៅជាប់នៅតើជាប់នៅក្នុងអារម្មណ៍ណាអារម្មណ៍ណាមានសភាពគួរស្រឡាញ់មានសភាពគួរត្រេកអរក្នុងលោកតណ្ហានោះការកើតឡើងក៏កើតឡើងក្នុងអារម្មណ៍នោះទពលេខ91មហាវញ្ញាណកថាការជាប់នៅក៏ជាប់នៅក្នុងអារម្មណ៍នោះចោះអារម្មណ៍ដូចម្ដេចមានភាពគួរស្រឡាញ់មានភាពគួរត្រេកអរក្នុងលោកចក្ខុមានសភាពគួរស្រឡាញ់មានសភាពគួរត្រេកអរក្នុងលោកតណ្ហានោះការកើតឡើងរមែងកើតឡើងក្នុងចក្ខុនោះ
ការជាប់នៅរមែងជាប់នៅក្នុងចក្រនោះសោតៈក្នុងលោកឃានៈក្នុងលោកជីវហាក្នុងលោកកាយក្នុងលោកម្នាក់មានសភាពគួរស្រឡាញ់មានសភាពគួរត្រេកអរក្នុងលោកតណ្ហានោះការកើតឡើងក៏កើតឡើងក្នុងសោតៈជាដើមនោះការជាប់នៅក៏ជាប់នៅក្នុងសោតៈជាដើមនោះរូបទាំងឡាយមានសភាពគួរស្រឡាញ់មានសភាពគួរត្រេកអរក្នុងលោកតណ្ហានោះការកើតឡើងក៏កើតឡើងក្នុងរូបនោះការជាប់នៅក៏ជាប់នៅក្នុងរូបនោះសត្វតៈក្នុងលោកបេធម្មារម្មក្នុងលោកចក្ខុវិញ្ញាណក្នុងលោកបេមโนវិញ្ញាណក្នុងលោកមโนសម្ផស្សក្នុងលោកបេមโนសម្ផស្សក្នុងលោកវេទនាកើតអំពីចក្ខុសម្ផស្សក្នុងលោកបេវេទនាកើតអំពីមโนសម្ផស្សក្នុងលោករូបសញ្ញាក្នុងលោកបេធម្មសញ្ញាក្នុងលោករូបសញ្ញាចេតនាក្នុងលោកបេធម្មសញ្ញាចេតនាក្នុងលោករូបតណ្ហាក្នុងលោកបេធម្មតណ្ហាក្នុងលោករូបវិតកៈក្នុងលោកបេធម្មវិតកៈក្នុងលោកទពលេខ92សតន្តបិដកខុទ្ទកនិកាយបដិសន្ធិទាមៈបធម្មភិបិដកខ្មែរលេខ69រូបវិចារៈក្នុងលោកបេធម្មវិចារៈមានសភាពគួរស្រឡាញ់មានសភាពគួរត្រេកអរក្នុងលោកតណ្ហានោះការកើតឡើងក៏កើតឡើងក្នុងសត្វទិរមជាដើមនោះការជាប់នៅក៏ជាប់នៅក្នុងសត្វទិរមជាដើមនោះនេះលោកហៅថាទុក្ខសមុទយអរិយសច្ចៈខណ្ឌខ្សែរឿងទី84បណ្ដាអរិយសច្ចៈទាំងនោះក្នុងទុក្ខនិរោធអរិយសច្ចៈតើដូចម្ដេចខណ្ឌការរលត់ដោយអរិយមគ្គអត់សេះសល់ការលះបង់ការរលាស់ចេញការរួចស្រឡះសក្តីមិនមានអាល័យនៃតណ្ហានោះឯណាក៏តណ្ហានោះឯងការបកគលលះបង់តើលះបង់ក្នុងអារម្មណ៍ណាការរលត់ទៅតើរលត់ទៅក្នុងអារម្មណ៍ណាអារម្មណ៍ណាមានសភាពគួរស្រឡាញ់មានសភាពគួរត្រេកអរក្នុងលោកតណ្ហានោះការបកគលលះបង់រមែងលះបង់ក្នុងអារម្មណ៍នោះការរលត់ទៅរមែងរលត់ទៅក្នុងអារម្មណ៍នោះចក្ខុមានសភាពគួរស្រឡាញ់មានសភាពគួរត្រេកអរក្នុងលោកតណ្ហានោះការបកគលលះបង់រមែងលះបង់ក្នុងចក្ខុនោះការរលត់ទៅរមែងរលត់ទៅក្នុងចក្ខុនោះសោតៈក្នុងលោកបេធម្មវិចារៈមានសភាពគួរស្រឡាញ់មានសភាពគួរត្រេកអរក្នុងលោកតណ្ហានោះការបកគលលះបង់រមែងលះបង់ក្នុងសោតៈជាដើមនោះការរលត់ទៅរមែងរលត់ទៅក្នុងសោតៈជាដើមនោះនេះលោកហៅថាទុក្ខនិរោធអរិយសច្ចខណ្ឌទំព័រលេខ93មហាវគ្គញាតកថាខ្សែរឿងទី85បណ្ដាអរិយសច្ចទាំងនោះទុក្ខនិរោធគមនីបដិបទាអរិយសច្ចតើដូចម្ដេចខណ្ឌអរិយមគ្គមានអង្គ8នេះឯងគឺសមាទិដ្ឋិ1សមាសង្កប្ប1សមាវាចា1សមាកម្មន្ត1សមាអាជីវៈ1សមាវាយាមៈ1សមាសតិ1សមាសមាធិ1ខណ្ឌបណ្ដាអរិយមគ្គទាំងនោះសមាទិដ្ឋិតើដូចម្ដេចខណ្ឌការដឹងច្បាស់ក្នុងកងទុកការដឹងច្បាស់ក្នុងហេតុជាទីការដឹងនៃកងទុកការដឹងច្បាស់ក្នុងទីរលត់នៃកងទុកការដឹងច្បាស់ក្នុងផ្លូវប្រតិបត្តិជាដំណើរទៅកាន់ទីរលត់កងទុកនេះលោកហៅថាសមាទិដ្ឋិខណ្ឌបណ្ដាអរិយមគ្គទាំងនោះសមាសង្កប្បតើដូចម្ដេចខណ្ឌនេកាមសង្កប្បៈពាក្យបញ្ចូលថ្មីការត្រិះរិះក្នុងការចិញ្ចាកាមបាត់អ
អភិបាលទសង្កបៈវង្កចោបើបាត់ការត្រេះរិះក្នុងការមិនភិបាលអវិហង្សាវិតកៈពាក្យប្រែការត្រេះរិះក្នុងការមិនបៀតបៀនបាត់នេះលោកហៅថាសមាសង្កបៈខណ្ឌបណ្ដាអរិយមគ្គទាំងនោះសមាវាចាតាមដូចបណ្ដាខណ្ឌចេតនាជាហេតុវាចាមុសាវាទចេតនាជាហេតុវាចាបេសនាវាចាចេតនាជាហេតុវាចាភរុសវាចាចេតនាជាហេតុវាចាសម្ផបលាបៈនេះលោកហៅថាសមាវាចាខណ្ឌបណ្ដាអរិយមគ្គទាំងនោះសមាកម្មន្តៈតាមដូចបណ្ដាខណ្ឌចេតនាជាហេតុវាចាបាណាតិបាតចេតនាជាហេតុវាចាអតិនិទានទំព័រលេខ94សត្តន្តបិដកខតកនិកាយបដិសម្ពិទាមៈបឋមភាកចេតនាជាហេតុវាចាកាមេសុមិច្ឆាចានេះលោកហៅថាសមាកម្មន្តៈខណ្ឌបណ្ដាអរិយមគ្គទាំងនោះសមាអាជីវៈតាដោយម្ដេចខណ្ឌអរិយសាវកក្នុងសាសនានេះលះបង់ការចិញ្ចឹមជីវិតខុសសម្រាប់នៅការចិញ្ចឹមជីវិតដោយការចិញ្ចឹមជីវិតត្រូវនេះលោកហៅថាសមាអាជីវៈខណ្ឌបណ្ដាអរិយមគ្គទាំងនោះសមាវាយាមគ្គតើដូចម្ដេចខណ្ឌភិក្ខុក្នុងសាសនានេះរមែងបង្កើតឆន្ទៈប្រឹងប្រែងប្រទប់ព្យាយាមផ្គងតម្កល់ចិត្តដើម្បីយ៉ាងពុអកុសលធម៌ដល់លិមុខដែលមិនទាន់កើតឡើងមិនឲ្យកើតឡើងបានដើម្បីលះបង់នូវពុអកុសលធម៌ដល់លិមុខដែលកើតឡើងហើយពេលដើម្បីយ៉ាងពុកុសលធម៌ដែលមិនទាន់កើតឡើងឲ្យកើតឡើងពេលភិក្ខុរមែងបង្កើតឆន្ទៈប្រឹងប្រែងប្រទប់ព្យាយាមផ្គងតម្កល់ចិត្តដើម្បីឋិតនៅដើម្បីមិនឲ្យវិនាសដើម្បីឲ្យចម្រើនក្រៃលែងដើម្បីធំទូលាយដើម្បីចម្រើនដើម្បីបំពេញនៅពុគ្គសលធរដែលកើតឡើងហើយនេះលោកហៅថាសមាវិយមគ្គខណ្ឌបណ្ដាអរិយមគ្គទាំងនោះសមាសតិតើដូចម្ដេចខណ្ឌភិក្ខុក្នុងសាសនានេះជាអ្នកពិចារណាឃើញរឿយៗនៅកាយក្នុងកាយជាប្រក្រតីមានព្យាជាមជាគ្រឿងដុតកម្ដៅទៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងអភិជានិងទោមនោក្នុងលោកក្នុងវេទលាទាំងឡាយទំព័រលេខ95ក្នុងបេដកលេខ69មហាវញ្ញាណកថាបេក្នុងចិត្តបេពិចារណាឃើញរឿយៗនៅធម៌ក្នុងធម៌ទាំងឡាយជាប្រក្រតីមានព្យាយាមជាគ្រឿងដុតកំណើនៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានិងទោមនោក្នុងលោកនេះលោកហៅថាសមាសតិខណ្ឌបណ្ដាអរិយមគ្គទាំងនោះសមាសមាធិតើដូចម្ដេចខណ្ឌភិក្ខុក្នុងសាសនានេះស្កាត់ចាកកាមទាំងឡាយស្កាត់ចាកអកុសលធម៌ទាំងឡាយបានសម្រេចបឋមឈានប្រកបដោយវិតកវិចារៈមានបិតិញសុខដែលកើតអំពីសេចក្តីស្ងាត់បានសម្រេចទុតិយឈានជាធម្មជាតិកើតមានខាងក្នុងសន្តានប្រកបដោយសេចក្តីជ្រះថ្លាគឺសទ្ធាមានសភាពជាចិត្តខ្ពស់ឯកមិនមានវិតកៈមិនមានវិចារៈមានតែបិតិនិងសុខៈដែលកើតអំពីសមាធិគឺបឋមឈានព្រោះរងាប់នៅវិតកៈវិចារៈជាអ្នកប្រកើកន្តើយផងមានស្មារតីដឹងខ្លួនផងព្រោះលះបង់បិតិរមែងទទួលសុខដោយនាមកាយផងព្រះអរិយៈទាំងឡាយតែងសរសើរពីខុនុថាជាអ្នកមានចិត្តប្រកបដោយឧបេក្ខាមានស្មារតីមានការនៅជាសុខដូច្នេះព្រោះតតិយឈានតាភិក្ខុនោះក៏បានសម្រេចតតិយឈាននោះព្រោះលះបង់សុខផងលះបង់ទុក្ខផងព្រោះវិនិច្ឆ័យទៅនៃសោមនស្សនិងទោមនស្សក្នុងកាលមុន
ទពលេខ96សតន្ត13ដកខតកនិកាយបដិសម្ភិទាមៈបឋមភាកភិក្ខុនោះក៏បានសម្រេចចតុទ្ធឈានដែលមិនមានទុក្ខមិនមានសោកមានតែសតិដ៏បរិសុទ្ធដោយឧបេក្ខានេះលោកហៅថាសម្មាសមាធិនេះលោកហៅថាទុក្ខនិរោធគាមិនីបដិបទាអរិយសច្ចៈខណ្ឌដែលឈ្មោះថាញាណដោយអត្ថដឹងនៅធម៌នោះឈ្មោះថាបញ្ញាដោយអត្ថដឹងច្បាស់នៅធម៌នោះហេតុនោះលោកពោលថាការប្រងត្រជាថានេះទុក្ខអរិយសច្ចនេះទុក្ខសមុទយអរិយសច្ចនេះទុក្ខនិរោធអរិយសច្ចនេះទុក្ខនិរោធគាមិនីបដិបទាអរិយសច្ចបញ្ញាជាគ្រឿងដឹងច្បាស់នៅការប្រងត្រជានោះឈ្មោះថាសតមយញ្ញាណបញ្ញាក្នុងការប្រងត្រជាឈ្មោះថាសតមយញ្ញាណយ៉ាងនេះឯងខណ្ឌខ្សែរឿងទី86បញ្ញាក្នុងការស្ដាប់ហើយសង្រួមឈ្មោះថាសិលឈ្មោះថាសិលមយញ្ញាណតើដោយម្ដេចសិល5គឺបរិយន្តបរិសុទ្ធិសិល1អបរិយន្តបរិសុទ្ធិសិល1បរិពណ្ណបរិសុទ្ធិសិល1អបរាមត្ថបរិសុទ្ធិសិល1អបដបសទ្ធិបរិសុទ្ធិសិល1ខណ្ឌបណ្ដាសិលទាំង5នោះបរិយន្តបរិសុទ្ធិសិលតើដោយម្ដេចខណ្ឌសិលរបស់អនុបសម្បានទាំងឡាយដែលមានសិក្ខាបទមានទីបំផុតនេះឈ្មោះថាបរិយន្តបរិសុទ្ធិសិលអរិយន្តបរិសុទ្ធិសិលតើដោយម្ដេចខណ្ឌសិលរបស់ឧបសម្បានទាំងឡាយតែមានសិក្ខាបទមិនមានទីបំផុតនេះឈ្មោះថាអបរិយន្តបរិសុទ្ធិសិលខណ្ឌតពលលេខ97មហាវិញ្ញាណកថាបរិពណ្ណបរិសុទ្ធិសិលតើដោយម្ដេចខណ្ឌសិលរបស់កល្យាណប្រថុយជនទាំងឡាយដែលប្រកបក្នុងកុសលលធរជាអ្នកបំពេញក្នុងអសេខៈបរិយន្តសិលមិនស្ដាយកាយនឹងជីវិតជាអ្នកមានជីវិតលះបង់ហើយនេះឈ្មោះថាបរិពណ្ណបរិសុទ្ធិសិលខណ្ឌអបរាមត្ថបរិសុទ្ធិសិលតើដោយម្ដេចខណ្ឌសិលរបស់ពួកសេខៈបុគ្គល7ពួកនេះឈ្មោះថាអបរាមត្ថបរិសុទ្ធិសិលខណ្ឌបដិបសន្ធិបរិសុទ្ធិសិលតើដោយម្ដេចខណ្ឌសិលរបស់ពួកប្រខីណាស្រប់ជាសាវកនៃព្រះតថាគតរបស់ព្រះបច្ចេកពុទ្ធរបស់ព្រះតថាគតជាអរហន្តសម្មាសម្ពុទ្ធនេះឈ្មោះថាបដិបសន្ធិបរិសុទ្ធិសិលខណ្ឌខ្សែរឿងទី87សិលមានទីបំផុតក៏មានសិលមិនមានទីបំផុតក៏មានខណ្ឌបណ្ដាសិលទាំងពីរយ៉ាងនោះសិលមានទីបំផុតនោះតើដោយម្ដេចខណ្ឌសិលមានលៀបជាទីបំផុតក៏មានសិលមានយុះជាទីបំផុតក៏មានសិលមានញាតជាទីបំផុតក៏មានសិលមានអវយវៈជាទីបំផុតក៏មានសិលមានជីវិតជាទីបំផុតក៏មានខណ្ឌសិលមានលៀបជាទីបំផុតនោះតើដោយម្ដេចខណ្ឌបុគ្គលខ្លះក្នុងលោកនេះប្រព្រឹត្តកន្លងនៅសិក្ខាបទដែលខ្លួនសមាទានហើយព្រោះហេតុនៃលៀបព្រោះលៀបជាបច្ច័យព្រោះលៀបជាហេតុនេះឈ្មោះថាសិលមានលៀបជាទីបំផុតខណ្ឌតពលលេខ98សតន្ត13ដកខតកនិកាយបរិសម្ភិទាវគ្គបឋមភាគបិដកខ្មែរលេខ69សិលមានយុះជាទីបំផុតនោះតើដោយម្ដេចខណ្ឌបុគ្គលខ្លះក្នុងលោកនេះប្រព្រឹត្តកន្លងនៅសិក្ខាបទដែលខ្លួនសមាទានហើយព្រោះហេតុនៃយុះព្រោះយុះជាបច្ច័យព្រោះយុះជាហេតុនេះឈ្មោះថាសិលមានយុះជាទីបំផុតខណ្ឌសិលមានញាតជាទីបំផុតនោះតើដោយម្ដេចខណ្ឌ
បុគ្គលខ្លះក្នុងលោកនេះប្រព្រឹត្តកន្លងនៅសិក្ខាបទដែលខ្លួនសមាទានហើយព្រោះហេតុនៃញាតព្រោះញាតជាបច្ច័យព្រោះញាតជាហេតុនេះឈ្មោះថាសិលមានញាតជាទីបំផុតខណ្ឌសិលមានអវយវៈជាទីបំផុតនោះតើដោយម្ដេចខណ្ឌបុគ្គលខ្លះក្នុងលោកនេះប្រព្រឹត្តកន្លងនៅសិក្ខាបទដែលខ្លួនសមាទានហើយព្រោះហេតុនៃអវយវៈព្រោះអវយវៈជាបច្ច័យព្រោះអវយវៈជាហេតុនេះឈ្មោះថាសិលមានអវយវៈជាទីបំផុតខណ្ឌសិលមានជីវិតជាទីបំផុតនោះតើដោយម្ដេចខណ្ឌបុគ្គលជាបន្តទៅទៀតនេះសូមអានទៅទៀតជូននៅនាមមហាពុទ្ធបរិស័ទដែលបានចូលរួមសទ្ធាជ្រះថ្លាចូលក្នុងមហាពិធីបុណ្យសោតស្វាធ្យាយគម្ពីរព្រះត្រៃបិដកនិងបុណ្យពុទ្ធេភិស័យព្រះពុទ្ធរូបគ្រប់ផ្ទុំបណ្ដោយ18ម៉ែត្រដែលបានប្រព្រឹត្តទៅកាលពីថ្ងៃ15កើតពេញបរិបីខែមិថុនាឆ្នាំទៅថ្មីថ្មីនេះដោយអានទៅគេជូនខាងក្រោមនេះដោយសារតែការអខានពុំបានចាក់ផ្សាយតាមរយៈស្ថានីយ៍វិទ្យុនៅកម្មវិធីផ្សាយសម្លេងរបស់វត្តត្រពាំងឈូករយៈពេល2ឆ្នាំកន្លងមកហើយនោះគឺបណ្ដាលមកពីស្ថានីយ៍វិទ្យុអាស៊ីអាគ្នេយ៍ព្រមមានការផ្សាយដោយសពមួយដងនោះដូច្នេះថ្ងៃនេះសូមនិមន្តនឹងអញ្ជើញពុទ្ធបរិស័ទទាំងឡាយមកតាមដាននៅកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនារបស់វត្តត្រពាំងឈូកសសរ108ឡើងវិញតាមរយៈស្ថានីយ៍វិទ្យុជន់ពីការភ្នែករាជធានីភ្នំពេញកម្រិត FM 94.7 MHz ដែលមានផ្សាយចាប់ពីម៉ោង 5:30 នាទីរហូតដល់ម៉ោង 6:00 ល្ងាចជារៀងរាល់ថ្ងៃនិងផ្សាយតាមរយៈ Facebook ឬ YouTube តាមរយៈអាស័យដ្ឋានជាអសរខ្មែរព្រះអធិមកិច្ច No Wandi រីឯ Telegram មាន account ឈ្មោះវត្តត្រពាំងឈូកសស108រយៈពេល30នាទីដោយវិទ្យុដែរជារៀងរាល់ថ្ងៃឧបាសិកាម៉ែដានិងកូនចៅត្រពាំងពូចូលផ្សព្វផ្សាយព្រះធម៌10,000រៀលញាតិព្រះធម៌ស្ទឹងហាវខាងម៉ែអព្រីងចូលផ្សព្វផ្សាយព្រះធម៌120,000រៀលឧបាសកនេតសំអល់និងឧបាសិកាសួនសុខុមផ្សព្វផ្សាយព្រះធម៌20,000រៀលតាអោកយាយយឿន10,000រៀលជាតឹម5,000រៀលភិក្ខុគំឈឿន20,000រៀលជារឹមតយន15,000រៀលលីមៃណាលី10,000រៀលសរុបចំនួន55,000រៀលចូលផ្សព្វផ្សាយព្រះធម៌បាសិកាម៉ាក់សម្បូនិងយាយយំចូលផ្សព្វផ្សាយព្រះធម៌សរុប25,000រៀលនៅចុងបញ្ចប់នេះខ្ញុំព្រះករុណាអាត្មាភាពសូមប្រមូលយកនូវបញ្ញានិសង្ឃនៃសទ្ធាចិត្តដ៏សប្បុរសពីមហាពុទ្ធបរិស័ទញាតិព្រះធម៌ដែលបានចូលរួមនៅក្នុងមហាពិធីបុណ្យទាំង5ជាពិសេសមហាពិធីបុណ្យពុទ្ធាភិសេកនិងឆ្លងព្រះពុទ្ធបដិមាទ្រង់ផ្ទុំបណ្ដោយ18ម៉ែត្រកាលពីថ្ងៃ15កើតពេញបរមីខែមិគកន្លងទៅនោះសូមបានព្រះប្រកបនិងប្រកបដោយនូវព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីក្លៀនក្លៀតឡើយសូមអនុមោទនីសា
ាធុសាធុមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិយាត្រធរជាអ្នកស្ដាប់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់ដោយនីតិរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយនោះកម្មវិធីផ្សាយសម្ដែងព្រះពុទ្ធសាសនាសូមលំអរកាយក្រាបនមស្ការថ្វាយបង្គំលានិងសូមចម្រើនពរលាឃ្លាតចាកពីសោតន្ត្រីយារម្មនៃមហាពុទ្ធបរិស័ទជាអ្នកស្ដាប់តែត្រឹមប៉ុណ្ណេះសិនចុះនីតិយើងសូមសន្យាថានឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដ៏ដែរសូមពុទ្ធបរិស័ទបានប្រកបដោយនូវព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនាក្រៅតែពីពុទ្ធបរិស័ទស្ដាប់និងសិក្សាតាមរយៈស្ថានីយ៍វិទ្យុជនពិការភ្នែករាជធានីភ្នំពេញហើយពុទ្ធបរិស័ទក៏អាចសិក្សាជាបន្តបន្ទាប់នៅកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញព័ត៌មានសង្គម YouTube និង Facebook ដែលមានអាសយដ្ឋានជាអក្សរខ្មែរព្រះអធិមកិច្ចណូវានីឬ Telegram ព្រះចៅអធិការវត្តត្រពាំងឈូកសស108រយៈពេល30នាទីនេះជារៀងរាល់ថ្ងៃផងដែរទូរស័ព្ទលេខ012ឬក៏ក្បាល015ឯលេខខាងចុង660និង550 012ឬ015 660និง550